ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតណាជាមួយអ្នកគ្រូកៅសេរីបងរៀនទៅលើមុខវិជ្ជាផ្នែកដឹកនាំបរិស្ថានវិទ្យាចាអ្នកគ្រូមកពីវិទ្យាល័យអនុវត្តណាអញ្ចឹងថ្ងៃនេះយើងនឹងមកជួបគ្នានៅក្នុងជំពូកទី4មេរៀនទី9គឺជាមេរៀនបញ្ចប់របស់យើងណាចាយើងរៀនដល់មេរៀនទី9ហ្នឹងអញ្ចឹងមុនចាប់ដើមមេរៀនអឺសប្ដាមុនអ្នកគ្រូបានដាក់សំណួរវីដេអូមុន អ e, or... ្នកគ្រូបាន or... ដាក់សំណួរឲ្យប្អូនទៅស្ราวជ្រាវណាចាឬក៏ទៅមើលប៉តិភិនផ្ទះប្អូនអីចឹងទៅតើអីគេតើមានវិធីសាស្ត្រអអ្វីខ្លះក្នុងការបានន័យថាគ្រប់គ្រងសំណល់រឹងណាតើវិធីសាស្ត្រក្នុងការគ្រប់គ្រងសំណល់រឹងនៅកម្ពុជាបានន័យថាមានអអ្វីខ្លះចាអញ្ចឹងយើងមើលឃើញទិដ្ឋភាពជាក់ស្ដែងខ្លួនឯងនៅអ្នកនៅទីក្រុងយើងមើលឃើញតើការគ្រប់គ្រងសំណល់រឹងនៅប្រទេសកម្ពុជាយើងមិនអាចដែរ គេធ្វើមិនខ្លះណាចាហើយចុះបើសិនជានៅប្អូននៅតាមសហគមឬនៅតាមខេត្តវិញតើប្អូនមើលតើការគ្រប់គ្រងមិនដែរណាចាអញ្ចឹងប្អូនស�ាលបងឆ្លោយមើលស្រង់នៅអ្វីដែលយើងឃើញទៅចានេះអញ្ចឹងការគ្រប់គ្រងសំណល់រឹងនៅកម្ពុជាបើសិនជាយើងនៅក្នុងទីក្រុងភ្នំពេញយើងនឹងឃើញមានមិនដែរមានគឺមានក្រមហ៊ុនបានន័យថាគ្រប់គ្រងសំណល់រឹងហ្នឹងណាចាអញ្ចឹងក្រមហ៊ុននឹងគេ គេធ្វើមួយខ្លះគឺមានឡានដឹកសម្រាមប្រមូលដូចតាមតាមផ្ទះចា៎ហើយមួយទៀតពេលដ <tac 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 ឹកប <tac ្រមូលតាមផ្ទះហ្នឹងហើយគេយកទៅចាក់ចោលនៅឬក៏បោះចោលនៅទីលានចាក់សម្រាមចា៎និយាយមាននៅទីក្រុងភ្នំពេញគេមានកន្លែងជិះក្រុងសម្រាប់ទុកដាក់សម្រាមហ្នឹងពីមុនគេដាក់នៅស្ទឹងមានជ័យណាពេលឥឡូវគេផ្លាស់ប្ដូរដោយសារកន្លែងនោះវាកន្លែងក ዳ ក្រុងអញ្ចឹងគេធ្វើការអភិវឌ្ឍណាអញ្ចឹងគេប្ដូរទីកន្លែងចា៎មួយទៀតគឺដុតសម្រាមណាការដុតសម្រាម អ្នកឃើញមានដែរហើយជាពិសេសដតនេះគឺចាននៅកន្លែងដែលចៅយើងដាក់សម្រាមនោះមានការដតហើយមួយទៀតនៅតាមបើសិនជានៅតាមជនបទវិញតាមភូមិតាមឃុំវិញគឺភាពច្រើនគឺដតសម្រាមណាដតប្រមោដាក់ចូលកន្លែងជីកដីទៅដាក់កន្លែងហ្នឹងមួយដតណាចាខ្លះទៀតគឺកောက်ក្នុងដីចានេះគឺសង្កេតឃើញណាចាអញ្ចឹងយើងមកដល់មេរៀនដែលយើងបានធានពេញអញ្ចឹងការ ចោសម្រាមការទុកដាក់សម្រាមខ្ញុំត្រឹមត្រូវតែផ្ដោផោប៉ះព័រໄວខ្លះនេះទៅលើអីគេបរិស្ថានសុខភាពមនុស្សសัตว์និងរោគជាតិចានេះឬក៏ការតើសំណររឹងមានអធិបុលចាអ வை ខ្លះដល់បរិស្ថានសុខភាពមនុស្សសัตว์និងរោគជាតិចាអញ្ចឹងនេះអ្នកគ្រូបានពន្យល់ហើយឲ្យតើវាមានអធិបុលអីខ្លះសំណររឹងនឹងចាប៉ិសិនបើយើងទុកដាក់វាមិនត្រឹមត្រូវនេះណាអញ្ចឹង អឺសំណរឹងប្រសិនបើយើងប្រមូលដុំរុចទុកដាក់វាមិនត្រឹមត្រូវទេនោះវាអាចនឹងផ្ដល់ផលប៉ះពាល់ឬក៏អតិពលដូចជាអតិពលទៅលើអីខ្លះគឺបង្កឲ្យមានការបំពុលទឹកដីចាបំពុលដីចាភូយើងមិញយើងមើលការទុកដាក់សម្រាមគឺយើងតនៅលើផ្ទៃដីអញ្ចឹងពេលដែលមានភ្លៀងមានអីមកឬក៏កន្លែងសម្រាមនោះវាមានការលួយវាអីទៅវារលួយវាអីវាអាចជ្រាបចោលទៅក្នុងក្នុងដីណា វាអាចរកនៅលើផ្ទៃដីនឹងរងការបំពុលដោយទុកដាក់សំណាមនឹងយូពេកនេះធ្វើឲ្យមានការបំពុលដីឬខូចគុណភាពដីបន្ទាប់មកទៀតប្រសិនបើសំណល់មានធាតុគីមីឬក៏ជាពុលអីវាអាចលេចធ្លាយចូលលេចចូលទៅក្នុងអ្វីគេជ្រាបចូលទៅក្នុងទឹកក្នុងដីនេះចឹងវាអាចទៅបំពុលទឹកទៀតទឹកក្នុងដីណាស់ចាំត្រឹមតែបំពុលទឹកក្នុងដីនៅពេលដែលមានភ្លៀងមកវាបានហូមរួមយកជាពុលឬក៏សំណល់សំណាមអីហ្នឹងទៅបំពុលនៅក្នុងទឹកទៀតចាកាក់សំណល់សំណាមអីហ្នឹងហូរទៅតាមទឹក nah យកទៅប <anf bubble> <cườiasy> ំព like ុលហើយមួយទៀតនៅពេលដែលកលល័យទុកដាក់សម្រាប់កំណើយយូសម្រាប់ខ្លះវាមានភាពវាមានក្លិនភាពកើតបានជាក្លិនស្អុយឬក្លិនសម្រាប់ខ្លះទៀតនឹងឯងច្រៀនហើយសំណល់ខ្លះទៀតគឺសំណល់ដែលគ្រូថ្នាក់នឹងមានសាជីវបំពុលឬក៏វាមានលក្ខណៈផ្សាអាធិតបានន័យថាសំណល់ដែលអាចផ្ទុះក្នុងប្រតិកម្មអីចឹងណាអញ្ចឹងវាធ្វើឲ្យមានសាជីវគេមានហ្នឹងវាបុភាយឡើងទៅក្នុងបរិយាកាសអញ្ចឹងវាធ្វើឲ្យគេ វាអាចបំពល់ខ ճ លទៀតចាមិនថាប៉ុណ្ណឹងឯងក្លិនស្អុយណែសំដាល់ឲ្យបានញែកអីហ្នឹងវាអាចចាក់ក្លិនដែរប្រជាជននៅជុំវិញហ្នឹងណាធ្វើឲ្យប៉ះពាល់ដល់សុខភាពដល់អឺមិននេះថាប៉ាសពតផ្លូវដង្ហើមចាឬជំងឺផ្សេងផ្សេងណាចាហើយមួយទៀតនេះក៏យើងហៅឲ្យមួយទៀតគឺអឺអ្នកដែលរស់នៅជុំវិញហ្នឹងវាអាចប៉ះពាល់ដល់សុខភាពមនុស្សហើយបើសត្វក្នុងទឹកវិញអាចបណ្ដាលឲ្យស្ងប់អីហ្នឹងទៅ ឬក៏រោគជិតអាចអលួយឲ្យអីចឹងទៅណាចាតែទឹកមានចិត្តពុលចិត្តអីច្រើនវាស្រោបបាត់កើតចឹងធ្វើឲ្យវាអាចអលួយឬហីចឹងអាចងាប់ណានេះមួយទៀតតែនឹងហ្នឹងគេហៅថាដល់ពេលដែរធ្វើឲ្យបញ្ហាសុខភាពខ្លាំងពេកទៅវាអាចចាស់ទុពលដល់អីគេបញ្ហាសុខភាពសាធារណៈទៀតចាមួយទៀត នៅពេលដែលស្រាមមានការចោលច្រើនជឹងធ្វើឲ្យគេសេដ្ឋកិច្ចប៉ះពាល់ដល់សេដ្ឋកិច្ចជីវិតទៀតដល់ឲ្យមានអ្នកទេសចរមានអ្នកអីមកពីមកកសានជឹងធ្វើឲ្យថាវិការถอยចុះជឹងប៉ះពាល់ដល់សេដ្ឋកិច្ចហើយមិនត្រឹមសេដ្ឋកិច្ចជីវិតសេដ្ឋកិច្ចគ្រួសារក៏ប៉ះពាល់ដែរដល់ប្រជាជនរស់នៅតាមតំបន់ដែរទីកន្លែងកសានឯផ្សេងផ្សេងហ្នឹងក៏អាចអាចរស់ថាវិការបានទៀតដោយសារអាចមានភ្ញៀវទេសចរចូលមកយឹងហ្នឹងចា៎នេះហើយមួយទៀតការឲ្យជា អតិពលទៅលើការទិញចំណាយយើងខ្វះខាតថាវិកាយការទិញចំណាយយើងក៏អត់មានដែរណាហើយនឹងធ្វើឲ្យខកខាននូវមតនភិបមានន័យថាមតនភិបជាទីត្រលាក់ចោះណាចាអញ្ចឹងឯងនេះយើងមកចូលនៅក្នុងផ្សារថ្មីចូលចំណុចបន្តទៀតតើវាមានផ្ដោតសំណើរហឹងបើយើងទុកដាក់អបមិនត្រឹមត្រូវវាផ្ដោតផោប៉ោបែបហ្នឹងអញ្ចឹងតើយើងត្រូវចូលរួមយ៉ាងម៉េច ចាតារដ្ឋ haviba គាត់ត្រូវធុំមិនដែរដើម្បីគ្រប់គ្រងសំណល់រឹងនឹងចាអញ្ចឹងនៅយើងចូលក្នុងមេរៀនថ្ងៃនេះរបស់យើងណាគឺមេរៀនទី9ដដាលនិយាយពីសំណល់រឹងនឹងគឺចំណុចទី3ការគ្រប់គ្រងសំណល់ហើយគេគ្រប់គ្រងតាមវិធីខ្លះនេះគឺមានកាយច្នៃកំ poss កម្មការដុតសំណល់កន្លែងចាក់សំណល់ចានៅរៀនជាមួយគ្នាមួយទៀតគឺយើងរកវិធីនាកាកាត់បន្ថយសំណល់នឹងចា ចឹងនេះគឺជាអ្វីដែលខ្ញុំសង្ឃឹមថាប្អូនទទួលបានណាអ្វីឲ្យទទួលបានគឺរៀបរាប់ពីវិធានការនៃការគ្រប់គ្រងសំណល់រឹងចាវិជាសម្បទានេះមួយទៀតបង្ហាញពីផលប្រយោជន៍ការកាយច្នៃ lang <Sanly> វែងការប្រើប្រាស់ lang វែងនិងការកាត់បន្ថយសំណល់រឹងចាហើយអឺមេរៀននេះគឺបងមានម្ដងឲ្យប្អូនបាននិយាយថាចូលរួមស្រឡាញ់នឹងថែរក្សាបរិស្ថាន ដោយកាត់បន្ថយការសំណល់នៅក្នុងជីវភាពប្រចាំថ្ងៃណាចាជួយគ្នាអឺបានន័យថាឲ្យជួយគ្នាអឺកាត់បន្ថយឲ្យបន្ថយសំណល់ហ្នឹងមាននៅក្នុងជីវភាពរបស់បងប្អូនណាចារបស់យើងម្នាក់ម្នាក់ចាចូលរួមគ្នាថែរក្សាបរិស្ថានរបស់គ្នាណាចាអញ្ចឹងយើងចូលមកចំណុចការគ្រប់គ្រងនិងតើគ្រប់គ្រងនឹងយ៉ាងម៉េចណាចាអញ្ចឹងដើម្បីជៀសវាងមិញនោះផលប៉ះពាល់ទៅលើធពលទៅលើ អើបានន័យថាសុខសុខភាពមនុស្សក្នុងបរិស្ថានតើយើងត្រូវធ្វើម៉េចខ្លះចាអញ្ចឹងបញ្ហាចម្បងហ្នឹងគឺយើងត្រូវការគ្រប់គ្រងទៅលើបញ្ហាសំរាមមិញហ្នឹងឯងឬយើងហៅថាសំណល់រឹងហ្នឹងសំណល់រឹងឬក៏សំរាមហ្នឹងណាចាគឺជាបញ្ហាចម្បងអញ្ចឹងតើបើសិនជាយើងគ្រប់គ្រងមិនត្រឹមត្រូវដោយខ្ញុំប្រាប់មិញហ្នឹងដោយយើងមិនលឹកមេរៀនមិញហ្នឹងគឺដល់ផលប៉ះពាល់ច្រើនណាចាតែមនុស្សសัตว์រុក្ខជាតិមានអឺ ដីបំពល់ទឹកដីខ្សោលអីទាំងអស់ណាចាអញ្ចឹងអឺតើស្អីទៅដែលហៅថាការគ្រប់គ្រងសំណរឹងមានន័យថាម៉េចចាអាចឲ្យចំណេះអញ្ចឹងការគ្រប់គ្រងសំណរឹងមានន័យថាណាគឺជាការរៀបចំផែនការគ្រប់គ្រងទៅបានតើរៀបចំផែនការនិងអនុវត្តវិធានការនានាសម្ដៅរក្សាអីគេអនុវត្តសម្ដៅរក្សាការពារគុណភាពបរិធានពីការបំពល់ និងធានីអភិវឌ្ឍប្រកបដោយนิរន្តរភាពចានេះគឺនិយមន័យសំណើការគ្រប់គ្រងសំណររឹងណាចាការរៀបចំផែនការនិងអនុវត្តវិធានការសំដៅទៅដល់អីការការពារគុណភាពបរិស្ថានពីការມົນនិងធានីអភិវឌ្ឍប្រកបដោយนิរន្តរนิរន្តរភាពนิរន្តរភាពចាបានន័យថាឲ្យវានៅល្អរហូតតទៅណាចាអញ្ចឹងការគ្រប់គ្រងសំណររឹងនឹងតើមានអីខ្លះត្រូវរៀបចំຫມិច្ចណាចានេះ គឺក uhm ារគ <cima> ្រប <stayed> <mismo> <saad> <fucksnek> <ife> ់គ្រងសំណើររងត្រូវមានការរៀបចំគោលនយោបាយនេះគឺជារដ្ឋវិបាលគាត់អាចធ្វើបានណាចា៎គឺការរៀបចំគោលនយោបាយរៀបចំជាអីគេវិធីសាស្ត្រច្បាប់ដែលពាក់ព័ន្ធចាតតៃស្តង់ដារបរិស្ថានមានន័យថាតតៃវាវិសាមស្រອບទៅនឹងស្តង់ដារនៃច្បាប់បរិស្ថាននឹងណាតែបរិស្ថានដែលយើងមាននឹងពងជួបផ្ទះនឹងធ្វើធ្វើຫມົດចាហើយនឹងមួយទៀតគឺ ពេលដែលបង្កើតតាក់តែងគោលនយោបាយអីនឹងហើយត្រូវមានការចោះអនុវត្តតាមដានទៀតចានឹងការសង្កេតតាមដានពីគុណភាពខ ճ លទឹកនឹងដីចាត្រូវមានការតាមដានហើយសង្កេតទៅលើគុណភាពទាំងអស់ហ្នឹងចាអញ្ចឹងអឺអញ្ចឹងតើការគ្រប់គ្រងសំណល់ហ្នឹងគេធ្វើម៉េចដែរវិធីក្នុងការគ្រប់គ្រងអញ្ចឹងឃើញថាវិធីដែលគេនិយមប្រើក្នុងការគ្រប់គ្រងសំណល់រឹងហ្នឹងទូទាំងពិភពលោកចាគេឃើញមានវិធី4ណា ទីមួយយើងហៅថាគ្រប់គ្រងទៅកន្លែងអីគេយើងអាចនិយាយថាកន្លែងចាក់សម្រាមនេះបន្ទាប់មកទៀតគឺក compos កម្មអឺការដុតសំណល់ហើយនិងការកាយច្នៃឡើងវិញចាការកាត់បន្ថយសំណល់ពីនិងប្រភពទៅនិងប្រភពនៅក្នុងវិភពនឹងការប្រើប្រាស់ឡើងវិញចានេះយើងហៅថាការកាយច្នៃឡើងវិញវាមាន3ណាចាកន្លែងនឹងអញ្ចឹងគេប្រើវិធីទាំងអស់ហ្នឹងចា អញ្ចឹងតើស្អីទៅដែលហៅថាយើងរៀនចំណុចទី1គឺឲ្យនិយាយអំពីការកាយច្នៃឡើងវិញមិនទៅគេធ្វើម៉េចការកាយច្នៃនឹងឬក៏បច្ចេកទេសនៃចំណុចទាំង4គេធ្វើម៉េចខ្លះណាចាអញ្ចឹងយើងមកមើលនៅចំណុចមួយមួយទាំងអស់គ្នាទី1យើងហៅថាកម្មការកាយច្នៃជាថ្មីស្អីទៅដែលហៅថាការកាយច្នៃជាថ្មីនឹងការកាយច្នៃជាថ្មីមានន័យថាគឺជាការញែកនៃរូបធាតុចាញ់ពីរូបធាតុបានន័យថារងចាញ់ពីសំណល់ បានរូបរាធាតុអស្រិរៀងចាញ់ពីសំណល់រឹងចាអញ្ចឹងរូបរាធាតុស្រីអស្មានថាអស្រិរៀងនឹងមានអីខ្លះចាញ់ពីសំណល់រឹងនឹងដូចជាការញែកកាវចាមានកាវមានដូចជាដបដូចជាផ្លាស្ទិកដូចជាអីហ្នឹងចាដបកាវផ្លាស្ទិកក៏កំទីកំទីកណាត់กระดาษចាញ់ណាចាញ់ពីសំណល់រឹងនឹងចាយកចាញ់មកហើយគេយកវាដើម្បីមកធ្វើអីគេនេះកាយឆ្នៃឡើងវិញណាញែកចាញ់ទាំងអស់ហ្នឹងមក បន្តមកគេយកមកច្នៃវាឡើងវិញស ам ពរៈទាំងអស់ហ្នឹងគេអាចយកទៅច្នៃវិញបានបន្តមកទៀតគេនឹងយកវាទៅប្រើនៅក្នុងអបានឯកថាត្រឡប់ទៅវិញក្នុងជាផលិតផលថ្មីក្នុងវិស័យសេដ្ឋកិច្ចវិញយកទៅបំរើក្នុងវិស័យសេដ្ឋកិច្ចវិញក្នុងជាក្នុងផលិតផលថ្មីទៀតណានេះដែលយើងហៅថាការປັບປຸງឡើងវិញនេះណាជាផលិតផលថ្មីចា៎អញ្ចឹងអាកាយឆ្នៃថ្មីហ្នឹងគេហៅថាចំណុចមួយគឺគេហៅថា 3R នេះណាចា 3R 3 EA 3A ហ្នឹងគឺទី1គឺសំដៅទៅលើការកែឆ្នៃមេនេះខ្ញុំបង្ហាញយុ منى មិនអញ្ចឹងបាននេះថាកែមិនដងយើងញែកសិនកាត់បន្ថយនេះគឺញែក reuse យើងហៅថាកាត់បន្ថយនឹងការប្រាស់ឡើងវិញអញ្ចឹងយើងយកសម្រាមហ្នឹងមកយើងចាប់ដើមអីគេញែកសិនកាត់បន្ថយសិនញែកយកអឺសម្រាប់ដូចជាកែវមិញកដាស់មិញចេញមកបន្ទាប់មកទៀតយើងយកមកធ្វើអីគេយើងអាចឆ្នៃឡើងវិញឧទាហរណ៍ដូចជានៅក្នុងចំណុចនេះ ប្រសិនបើឧទាហរណ៍គេច្នៃដូចជាដែកដែកដូចជាដែកចោះបាទនេះថាសម្រាមជាប្រភេទដែកលោហៈដែកណាអញ្ចឹងយើងអាចយកដែកហ្នឹងយកមកច្នៃជាថ្មីវិញបានគេថាប្រសិនបើយើងយកដែកហ្នឹងដែកដែកអេតចាយដែលរើសទុកហ្នឹងយកមកច្នៃឡើងវិញគឺយើងប្រើប្រាស់ធ am ពលតែ95%ទេអូសំទោសប្រើប្រាស់ធ am ពល75%នៃ100%បើសិនជា បើសិនជាយើងទាញយកដាយចេញពីប៉ាណេថាលីមូនីតប្រែដើមមកវាលីមូនីតឬក៏អេម៉ាទីតយើងត្រូវការប្រើថ្នាំពុឧទាហរណ៍ថា100%ណាប៉ុន្តែប្រសិនបើយើងទាញយកដាយនឹងចេញពីលោហៈកំទេចដាយដែលយើងសេះសល់នឹងមកវិញគេយើងប្រើថ្នាំពុលតែ75%ទេអញ្ចឹងប៉ាណេថាយើងប្រើប្រាត់ថ្នាំពុលទៅទាញយកតិចជាងចេញទាញចេញពីរ៉ែដើមនឹងមកណាខ្លိုင်းនឹងចាកាត់ឆ្នៃឡើងវិញនឹងអញ្ចឹងមួយទៀតដូចជាអីគេ អ uh, <coughs> ឺអាលុយមីញូមអាលុយមីញូមដូចជឹងដឹងថាវាមាននៅក្នុងអីខ្លះកំប៉ុងដកកំប្រងផ្លាស្ទិកឬក៏សំប្រាក់អីផ្សេងៗទៀតដែលមានអាលុយមីញូមហ្នឹងណាអញ្ចឹងយើងអាចយកអឺយកម៉ាសញាក់យកអាលុយមីញូមហ្នឹងមកបន្ទាប់មកគេថាអឺអាលុយមីញូមដែលយើងប្រើប្រាស់ហើយហ្នឹងគេយកមកផលិតចេញជាតំបីផលិតចេញជាផលិតផលថ្មីបានណាប្រើប្រាស់ឡើងវិញបានហ្នឹងគេប្រើតាមពូលតែ95%ទេ ប្រសិនបើយើងទៀងយកលុយអាលុយមីញ៉ូមចាញ់ពីរ៉ែបុកស៊ីតមកគឺប្រើថាមពុលដល់100%តែបើយើងទៀងពីអអាលុយមីញ៉ូមដែលយើងរើសពីអេតចាយនឹងមកអញ្ចឹងគេប្រើតែ95%ទេណាខ្លိုင်းនឹងចំណេញហើយមួយទៀតដូចជាกระดาษกระดาษវិញយើងយកกระดาษយើងផលិតចេញមកពីប្រៃឈើដើមឈើណាអញ្ចឹងប្រសិនបើกระดาษវិញយើងយកกระดาษដែលប្រើប្រាស់រួចនឹងយើងយកមកច្នៃឡើងវិញមកប្រើប្រាស់នឹងច្នៃមកកើតឡើងវិញនោះគឺយើង រកធម្មពលតែ7%ទេតែវាតិចជាងធម្មពលយើងទាញពីប្រៃឈើមកនឹងទៀតណាចាពីដើមឈើនឹងមកទៀតនេះដូច្នេះយើងហៅថាឆ្នៃឡើងវិញចាហើយវាចូលរួមកម្មន្ត្រយដែរបន្តមកទៀតប្រើប្រាស់ឡើងវិញមិនខ្មិចយើងអាចយកกระดาษទាំងនោះដូចជាกระดาษលួយមាញុំទាញបានមិនហ្នឹងយើងគេអាចយកវាទៅផលិតជាសំប្រាក់ផ្សេងផ្សេងបានទៀតដូចជាអីគេយើងអាចធ្វើជាសំបកកំប៉ុងឱសថថ្មីយើងអាចធ្វើជាឆ្នាំងលបាយធ្វើជាអីវិញបានណាចា បានដល់ពេលដូចជាដៃអញ្ចឹងយើងអាចយកទៅធ្វើជាអីសំប្រាក់ប្រើប្រាស់ក្នុងគ្រឿងម៉ាស៊ីនឬប្រើប្រាស់អីធ្វើជាឆ្នាំងធ្វើជាអីនឹងបានដែរណាខ្លိုင်းនឹងហើយមួយទៀតដូចជាกระดาษកាតុងអីចឹងกระดาษกระดาษដែរយើងប្រើប្រាស់ហ្នឹងយើងយកមកច្នៃឡើងវិញចាបន្ទាប់មកយើងអាចផលិតវាចេញជាធ្វើជាกระดาษសារពណ៌មានអូចុះกระดาษសារពណ៌មានចេះយើងអាចផលិតជាกระดาษសារពណ៌មានថ្មីឬក៏យើងផលិតជាกระดาษកាតុងចាយកទៅប្រើប្រាស់វិញនេះ ណាយកទៅប្រើប្រាស់ឡើងវិញហើយវាចូលទៅក្នុងបម្រើឲ្យវិស័យសេដ្ឋកិច្ចវិញយើងអាចយកទៅលក់ហ្នឹងយកទៅប្រើហ្នឹងបើបង្កើតហ្នឹងយកទៅលក់វិញណាយកទៅប្រើនៅក្នុងទីផ្សារវិញអញ្ចឹងយើងបានអីគេថាវិការមកដែរចាណាចាអញ្ចឹងឃើញថាវិធីនការ3អហ្នឹងត្រូវបានគេប្រើច្រើននៅលើពិភពលោកយើងទាំងមូននៅលើពិភពលោកហ្នឹងប៉ុន្តែចំពោះប្រទេសអភិវឌ្ឍន៍និងនីរុមប្រទេសកម្ពុជាអភិវឌ្ឍន៍ហើយនឹងប្រទេស គេប្រើដោយគ្រឿងម៉ាស៊ីនភ ieck ច្រើនតែនៅក្នុងប្រទេសដែលអភិវឌ្ឍកំពុងអភិវឌ្ឍនិងប្រទេសអភិវឌ្ឍមួយចំនួនតូចមានការប្រើប្រាស់ញ៉េសម្រាប់នេះឬក៏ឆ្នៃឆ្នៃហ្នឹងឡើងវិញហ្នឹងតាមរយៈមនុស្សជំនៈធ្វើណាចាញ៉េតែផ្ទល់ចាអញ្ចឹងឧទាហរណ៍នៅក្នុងប្រទេសកម្ពុជាយើងវិញឃើញថាវិធីញ៉េកាយឆ្នៃឡើងវិញនេះគឺមានប្រហែលតែ10%ឯងដែលធ្វើហ្នឹងណាចាហើយអឺអញ្ចឹងអញ្ចឹងបានន័យថា ដបមានដល់10%ដែរធ្វើនឹងអញ្ចឹងយើងឃើញថាការធ្វើនឹងទៀតតែប្រើប្រាស់ដោយមនុស្សហើយដោយយើងអត់មានការញែកសម្រាមតាមកេរឋានឬក៏តាមផ្ទះតាមកេរឋាននឹងហើយសម្រាមប្រមោគឺបំដុំគ្នាបានន័យថាសម្ណាក់សម្រាមនឹងគឺចូលគ្នាច្រើនប្រភេទហ្នឹងហើយយកទៅចោលនៅកន្លែងចាក់សម្រាមនឹងអញ្ចឹងធ្វើឲ្យវាមានផលផលប៉ះពាល់ទៅលើសុខភាពមនុស្សនិងបរិស្ថានដែរណាចាដោយជីអីគេដោយជីពិសេសគឺប៉ះពាល់ឲ្យផ្ទាល់តែម្ដង គឺអ្នករើសសម្រាមនឹងនៅលើនឹងវាអាចមុតបែងកៅមុតអីនឹងទៅឬក៏មុតនឹងជុលចាក់ធ្នាមមុតអីអាចឆ្លងរូបបានណាចាហើយចំពោះខ្លះទៀតដោយប្រយោគឺក្លិនស្អុយជុំវិញនឹងអីចឹងទៅចាហើយអាចបពល់ទឹកពោះដែរយើងមិនរៀនមុននឹងឯងណាចាអញ្ចឹងសួរចង់សួរថាតើការកែឆ្នៃយុថ្មីនេះផ្ដោតសរៈសំខាន់អ្វីខ្លះដែរណាចាវាផ្ដោតប្រយោជន៍អ្វីខ្លះដែរកំណែឆ្នៃនេះចាវាផ្ដោតសរៈសំខាន់ច្រើនវានិយាយរបស់ផ្ដោតផលប្រយោជន៍ច្រើនឧទាហរ ឬកន្លែងចាក់សម្រាមហ្នឹងវាអាចបញ្ជាពេលនៃការចាក់នឹងបានអាយុការនៃការចាក់សម្រាមនឹងបានឬទុកដាក់សម្រាមបានចាមានន័យថាប្រសិនបើយើងញែកសម្រាមនឹងចេញហើយយើងយកអាណាដែលមានប្រចោតយើងមកប្រើប្រាស់អញ្ចឹងអាអាប់ចាក់វិញយើងយកទៅកប់អញ្ចឹងធ្វើឲ្យកន្លែងទុកសម្រាមហ្នឹងយើងមានរយៈពេលទុកបានយូរទៀតឧទាហរណ៍យើងអាចទុកបានត្រឹមដល់10ឆ្នាំបើមិនយើងចាក់សម្រាមនឹងអស់ប៉ុន្តែបើមិនបើយើងញែកសម្រាមត្រឹមទៅឃើញយើងយកទៅចាក់បានយកទៅចាក់កន្លែងហ្នឹងឬកប់ lain ហ្នឹងអញ្ចឹងធ្វើឲ្យយើង បាននិយាយលើកកៅឧទាហរណ៍ទេហើយមួយទៀតប្រសិនបើមួយទៀតគឺវាកាត់បន្ថយការចោលសម្រាប់ទឹកក្នុងអីគេបរិស្ថាននឹងដែរចាហើយមួយទៀតវាអាចជួយអីគេការកែច្នៃមិញបានន័យថាវាបានចិត្តវិការអញ្ចឹងវាអាចជួយផ្នែកវិការសេដ្ឋកិច្ចគ្រួសារសេដ្ឋកិច្ចចិត្តនឹងបានណាចាហើយមួយទៀតវាជួយកាត់បន្ថយដូចខ្ញុំប្រាប់មិញនឹងតកតទៅនឹងការច្នៃលោហៈអីយកមកប្រើវិញមិញ ដីអាលុយមីញ៉ូមហ្នឹងអញ្ចឹងវាធ្វើឲ្យជួយកាត់បន្ថយការទាញយកធមពលធនធានធម្មជាតិយកមកប្រើពីក្នុងដីហ្នឹងណាចាវាជួយដែរចាហើយមួយទៀតគឺវាជួយឯគេការនាំចូលវត្ថុធាតុដើមពីប្រទេសដទៃដែរចាពីប្រទេសផ្សេងពីប្រទេសដទៃទៀតអានេះគឺជាផលប្រយោជន៍នេះបានន័យថាកំណៃឆ្នៃជាថ្មីណាចាអញ្ចឹងយើងមិនមើលអញ្ចឹង យើងមកមើលចំណុចមួយទៀតយេអំពីតាក់ទងទៅក្នុងអីគេក compos កម្មវិធីមួយទៀតដែលគេប្រោនោះគឺ compos កម្មចា compos កម្មមានន័យថាម៉េច compos នោះមានន័យថាគឺជាការញែករូបធាតសរិរៀងចាញ់ពីអឺចាញ់ពីអសរិរៀងណាចាញ់ពីអឺសំណល់អសរិរៀងចានេះដូចជាគេញែកយកសំណល់សរិរៀងយ៉ាងម៉េចគឺដូចជាសំណល់ដែលមានបន្លែប្លាយឈើឬក៏អឺនេះរោគជាតិអីហ្នឹងกระដាស់ហ្នឹងចាញ់ពី ស្រីចាញ់ពីអស្រីរៀងនឹងមកចាហើយគេញ៉ែកវាយើងមកធួអីគឺគេយកវាទៅទុកនេះដើម្បីអឺគេបានថាបំលិនជានៅប្រទេសគេរីកចម្រើនគេមានវិធីក្នុងការបានន័យថាបង្កើតជីកំប៉ុសនឹងណាបង្កើតកំប៉ុសកម្មនឹងចាធ្វើឲ្យវាទៅជីកំប៉ុសដើម្បីປາປ្រាស់ក្នុងវិស័យកសិកម្មដូចជាគេទុកដាក់វានៅកន្លែងលគេអីចឹងទៅឬក៏យើងប្រជាជនតាមផ្ទះយើងអាចដាក់ជារន្ទូងវណ្ដៅអីចឹងទៅណាចាជីជារន្ទដៅដាក់ទៅ បន្តមកគេយកសាធិតចាក់ចូលឯណឹងឲ្យទុកឲ្យវាបំផៃធៀតឲ្យសប់បន្តមកទៀតគេប្រើវាសម្រាប់អីនេះជា G សរីរាងណាជាផលិតផលទៅជាសរីរាងដែលអាចយកទៅປາປ្រាស់នេះជា G សម្រាប់កសិកម្មបានអញ្ចឹងយើងអាចយកປາປ្រាស់នៅក្នុងវិស័យកសិកម្មចា៎មានចា៎ហើយអញ្ចឹងយើងឃើញថាអឺ ជារមបើសិនជាបើយើងនិយាយអំពីប្រទេសវិញប្រទេសអភិវឌ្ឍន៍និងប្រទេសកំពុងអភិវឌ្ឍន៍អញ្ចឹងគេសង្កេតឃើញថាប្រទេសដែរកំពុងអភិវឌ្ឍន៍ភាគច្រើនសំដៅសេរីរៀងនេះគឺជាប្រភេទរកជាតិណានេះនឹងផ្ទះបាយចាចាញ់ពីរកជាតិហើយនឹងផ្ទះបាយនេះអញ្ចឹងតើអកម្ពុជាហ្នឹងវាផ្ដល់អបានន័យថាវាផ្ដល់ផលផលប្រយោជន៍ច្រើនដែរដូចម៉េចអញ្ចឹងគឺ ធ្វើជាជីសម្រាប់បំរើនរម័យកសកម្មហើយវាអាចធ្វើឲ្យប្រជាជនមានការងារធ្វើមានអីដែរណាកន្លែងហ្នឹងហើយវាកាត់បន្ថយសម្រាមដែលមានជាតិស្អុយលួយបែកធិនទៅក្នុងទៅក្នុងបរិស្ថានដែរចា៎ហើយមួយទៀតអញ្ចឹងអឺវាមិនថាប៉ុណ្ណឹងទេវាជួយអាយុកាលឲ្យគេកន្លែងចាក់សម្រាមដូចទៅទៅនឹងកំណែឆ្នៃមិនដែរណាព្រោះដោយសារយើងញាក់ចេញណាអញ្ចឹងវាធ្វើឲ្យកាត់បន្ថយជួយកាត់បន្ថយសំណល់នៅកន្លែងចាក់សម្រាមដែរហើយអញ្ចឹងវាធ្វើឲ្យកន្លែងចាក់សម្រាមនោះងារប្រើពេល បានជូរទៀតណាចាមួយទៀតគឺចំណាយប៉ុន្តែការធ្វើបាទសិនការធ្វើជីកំប៉ុសនេះដែរបានន័យថាក៏វាមានផលលីបាកខ្លះដែរព្រោះបើយើងប្រើតាមវិធីសាមញ្ញដូចជីអាងជីអីហ្នឹងទេវាប្រើបានគ្រប់ដូចជីនៅក្នុងប្រទេសកម្ពុជាយើងក៏អត់មានបានប្រើគ្រប់ទីកន្លែងដែរណាអត់បានបង្កើតអត់បានញាច់សម្រាននឹងគ្រប់ទីកន្លែងដែរអាចបានទេអត់មាន កន្លែងនេះមានតែប្រ៥ប្រ៥នៅក្នុងគ្រួសារនៅក្នុងអីដែលតតែគាត់អាចដឹងរបៀបខ្លះខ្លះក្នុងការធ្វើណាអញ្ចឹងអញ្ចឹងអឺកន្លែងនាយផលិតជីកំប៉ុសហ្នឹងក៏វាទៀមទីអីគេចង់បានប្រសិទ្ធភាពឬក៏ប անի ថាជួយច្រើនប անի ថាវាអាចធ្វើនិយាយថាធ្វើទៅបានល្អលូត្រាតែនេះមានការរៀបចំប անի មានការចាយចំណាយលុយច្រើនទៅការលើការរៀបចំលរបស់វាហ្នឹងឲ្យត្រឹមត្រូវទៅតាមស្តង់ដារបស់គេហើយ ត្រូវការចំណាយពេលវេលាហើយនឹងអ្នកមានបច្ចេកទេសធន់ធានទៀតណាដើម្បីឲ្យនឹងត្រូវមានវិធីនាកាមិនដើម្បីញែកសម្រាមនឹងជាមួយអីចឹងដើម្បីយកទៅធ្វើអានឹងបានណាចានេះអញ្ចឹងយើងមកមើលចំណុចមួយទៀតគឺយើងហៅថាវិធីមួយទៀតគឺការទុកដាក់សំណល់ណាឬការដុតសំណល់ចានៅកន្លែងនេះនៅប្រទេសកម្ពុជាយើងក៏មានដែរគេប្រើប្រាស់ដែរដុតសំណល់ហ្នឹងណាចាអញ្ចឹងការដុតសំណល់គឺជាអី ការដុតសំណល់មានន័យថាគឺជាការដុតសំណល់នឹងនៅសេតនអាភៀកខ្ពស់មួយបានន័យថាគេត្រូវមានលស្រំត្រូវសម្រាប់ដុតសំណល់នឹងចាតែនៅប្រទេសយើងអត់ទេណានៅកន្លែងចាក់សម្រាមនឹងកន្លែងណាសម្រាមនេះគេអាចដុតនៅនឹងតែម្ដងតែប្រសិនបើនៅប្រទេសគេអភិវឌ្ឍគឺគេមានលមានបោះគេត្រឹមត្រូវចូលកន្លែងហ្នឹងគឺដើម្បីដុតចានេះអញ្ចឹងមានតែការដុតសំណល់នេះផ្ដល់ផលប៉ះពាល់ច្រើនណាស់គឺ ដល់ផលប៉ះពាល់អីការដុតយើងហ្នឹងឯងការបញ្ចេញស្អីគេទៅក្នុងបរយាកាសគឺការបញ្ចេញផ្សែងទៅក្នុងបរយាកាសចាអញ្ចឹងធ្វើឲ្យបំពុលបរយាកាសហើយនឹងផ្សែងពុលដែលនៅក្នុងហ្នឹងមិនធម្មតាហ្នឹងវាអាចធ្វើឲ្យផែនដីឡើងកម្ដៅវាអាចធ្វើអីធ្វើឲ្យស្ទាប់អូសូនអិចជ្រុះធ្លាយទៀតណាខ្ល ائل ហ្នឹងចាហើយវាបំដើរមានភ្លៀងអាស៊ីតមានអីហ្នឹងទៅអញ្ចឹងវាធ្វើឲ្យបញ្ហាខុសសុខភាពមនុស្សចាហើយមួយទៀតនេះដូចយើងបាននិយាយអញ្ចឹងភ័យចេញហ្នឹងគឺតុ សារធាតុគីមីហើយមិនត្រឹមតែមានសារធាតុពលគីមីនឹងទេនេះវាមានអីគេប៉ះនេះថាមានចំហាយលោហៈមានអីដែលវាដុតទៅវាមានខ្លះវាលាយវាទៅអញ្ចឹងដូចជាធូលីនិងផេះប៉ោងចូលទៅក្នុងបរិយាកាសនឹងដែរចា៎ហើយពន្តែការដុតសម្รามនឹងវិញគឺមានតម្លៃខ្ពស់បាទធៀបទៅនឹងការចោលសម្ណល់នៅកន្លែងចាក់សម្ណល់អញ្ចឹងគេឃើញថាវាដុតនេះគឺត្រូវការបង្កើតលោត្រង់ត្រង់អញ្ចឹងវាមានតម្លៃខ្ពស់ណាស់ណាចា៎ ចឹងយើងប្រើវិញហើយគេថាជាពំសើបានប្រើប្រាស់នៅប្រទេសកម្ពុជាអបវត្តទេចឹងបើវិធីដុតសំណល់នេះត្រឹមត្រូវរបស់គេមានលមានអីត្រឹមត្រូវរបស់គេគឺមានតម្លៃខ្ពស់តែនៅប្រទេសយើងយើងប្រើដែរតែយើងដុតតាមគ្រួសារឬក៏ដុតនៅកន្លែងចាក់សម្រាមដល់ឲ្យមានបច្ចេកទេសត្រឹមត្រូវទេណាចាអត់បានខ្លាចសងសងរឿងកបច្ចេកទេសអីទេយើងដុតនៅទីកន្លែងនោះតាមដកប្រម៉ូវិកគោហើយ យើងដុតវាទៅកន្លែងណាដែលអត់ដែលអាចដុតបានយើងដុតទៅកន្លែងណាសំណល់ណាដែលកប់យើងកប់ណាចាអញ្ចឹងមួយទៀតវិធីអឺមួយទៀតគឺក្នុងការគ្រប់គ្រងសំណល់គឺយើងត្រូវមានកន្លែងទុកដាក់សំណល់ចាចឹងយើងហៅថា កន្លែងចាក់សំណល់ដូចនៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងទីក្រុងភ្នំពេញក៏មានកន្លែងចាក់សំណល់ដែរពីមុនយើងចាក់នៅក្នុងអីគេស្ទឹងមានជ័យយើងហៅថាកន្លែងសំណល់សម្រាប់ស្ទឹងមានជ័យគ្រាន់តែឡូវហ្នឹងគេដូរទៅបឹងជើងឯកបឹងជើងឯកហ្នឹងហើយបឹងជើងឯកចឹងហើយមួយទៀតដូចជានៅម្ដុំកំបូលអីចឹងគេយកទៅណាចាក់ដោយសារតែចំនួនប្រជាជនមានការកើនឡើងអញ្ចឹងកំណើឲ្យមួយទៀតប្រជាជនមកទៅទីក្រុងកន្តិកើតនាំឲ្យមានកាក់សំណល់ហ្នឹងកាន់តែកើត ការ laug ដែរអញ្ចឹងតម្រូវឲ្យកន្លែងបកពងរិចនៅទីកន្លែងចាក់ស្រាមនឹងដែរចាអញ្ចឹងកន្លែងចាក់ស្រាមនេះមានន័យថាម៉េចគឺជាដំណើរការសំអាញបំផត់ណាសំណោត្រូវបានយកទៅចាក់នៅកន្លែងចាក់ស្រាមតែម្ដងបន្ទាប់មកគេបង្ហាប់វាដោយត្រាក់ទ័រនឹងបន្ទាប់មកទៀតលុបដាល់ស្រតទបដីចាគឺចាក់តាមកប់កប់កប់លុបតែម្ដងណាដាល់ស្រតទបដីអញ្ចឹងគេថាវាជាវិធីងាយឲ្យមានពេញនិយមវិធីនេះគឺមានលក្ខណៈងាយណានេះចាក់ហើយ ហើយពេញនិយមជាផ្សេងនៃប្រទេសយើងនឹងតែម្ដងណាចាប៉ុន្តែវាក៏ផ្ដោផលប៉ះពាល់ដែរទៅសារសម្람យើងឃើញថាអឺសម្람នៅក្នុងប្រទេសកម្ពុជាយើងអាចបានញែកឲ្យត្រឹមត្រូវទេគឺមានការប្រមូលហើយយកទៅទុកដាក់ហ្នឹងរួមគ្នាទៀតចឹងតាវាផ្ដោផលប៉ះពាល់ទៅលើអ្នកណាខ្លះចាចឹងផ្ដោផលប៉ះពាល់ហ្នឹងភាកច្រើននេះកន្លែងចាក់សម្람ហ្នឹងគឺប្រជាជនបានឯកឋានអ្នករើសអេតចាយយើងហៅថាអ្នករើសអេតចាយគាត់នោះនៅលើកំណត់សម្람ហ្នឹងណា ចឹងគាត់ទៅរើសម្រាមទាំងអស់ហ្នឹងតําបីមើលរបស់ណាមានតម្លៃជ োয়া ឬក៏កំប៉ុងណាដែលយើងបានញែកតាមផ្ទះយកតាមផ្ទះហ៎ចឹងគាត់ទៅរើមើលរបស់អនហ្នឹងហើយគាត់យកមកទុកទៅចានដើម្បីឆ្នៃឡើងវិញគាត់យកទៅលក់បំរើមកថាលក់នៅកន្លែងអេតចាយទៀតទេហ្នឹងដើម្បីក៏យកទៅឆ្នៃបន្ថែមហ្នឹងណានេះចឹងធ្វើឲ្យគាត់ផ្ដល់ផលប៉ះពាល់ឲ្យពួកគាត់ទាំងប៉ះពាល់ប៉ះពាល់ប៉ះពាល់ឲ្យផ្ទាល់នឹងដាវប្រយោលដល់ផ្ទាល់ពេលខ្លះគាត់ជន់អីក្នុងហ្នឹង ចឹងធ្វើឲ្យមុតជើងមុតដៃគាត់អីហ្នឹងទៅចាចឹងដល់ប្រយោជន៍ដល់ម៉េចដូចជាប៉ះមចូលចាក់ថ្នាំអីហ្នឹងទៅនៅក្នុងនោះវាអាចមានជាតិមេរោគមានអីដែរចាញ់ពីមទីពេទ្យចាញ់ពីអីមកនោះបង្កឲ្យគាត់មានជំងឺចម្លងរោគអីហ្នឹងទៅចាហើយមួយទៀតអាចសម្រាប់ហ្នឹងវាអាចបំលទឹកក្នុងដីបំលអីហ្នឹងជីកចូលទៅក្នុងដីកន្លែងហ្នឹងវាអាចជីកចូលបើយើងអត់មានកន្លែងលល្អត្រឹមត្រូវសម្រាប់ចាក់សម្រាមហ្នឹងទេគ្រប់គ្រងត្រឹមត្រូវទេយើងយកទៅចាក់លើដីហ្នឹងហ្មងគឺធ្វើ ហើយទឹកក្នុងវាមិនធំប៉ុណ្្នឹងវាអាចបំពល់ទឹកក្នុងដីកលែងនឹងទៀតណាចានេះអញ្ចឹងយើងមកមើលអញ្ចឹងការកលែងចាក់សំណល់នេះវិញធៀបទីឲ្យមានអីគេនេះដើម្បីកាត់បន្ថយផលប៉ះពាល់ដល់សុខភាពនិងបរិស្ថានមិននឹងក្លិនស្អុយវិញវាអាចប៉ះពាល់ដល់ក្លិនស្អុយដល់ប្រជាជននៅក្នុងក្បែរនឹងទៀតអញ្ចឹងដើម្បីកាត់បន្ថយតាយើងត្រូវធ្វើຫມិច្ចចានេះគឺកលែងចាក់សំរាមត្រូវសាងសង់តាមអីគេបច្ចេកទេសត្រឹមត្រូវចា ចឹងសង់បច្ចេកទេសត្រឹមត្រូវនឹងមិនឥឡូវយើងមកមើលនេះខ្ញុំមានរូបភាពមួយក្នុងការបច្ចេកទេសតែគេធ្វើការគ្រប់គ្រងកលែងចាក់សំណល់ហ្នឹងចាកំឲ្យមានផលតាស់ពណ៌ហ្នឹងគឺពួកកលែងចាក់សំណល់នេះគឺគេធ្វើឯបំបីកាត់បន្ថយការបំពុលនៃទឹកលិចចិញហើយនៅឧស្ម័នមេតានចឹងគេគ្រប់គ្រងកលែងហ្នឹងកំឲ្យបានទឹកលិចចិញទៅក្រំដីទឹកដៃមានសារធាតុអាចជិតស្អុយរលួយជាតិពុលទៅក្នុងដី ហើយមួយទៀតធម្មតានៅកន្លែងចាក់សំរាមវាមានបំណុំតតដោយសំណល់ជាច្រើនដែលអាចពុកផុយកំណល់គ្រោះថ្នាក់សំណល់គីមីអីផ្សេងៗប្រកបឲ្យគ្រោះថ្នាក់អីនោះអញ្ចឹងវាអាចមានគ្រូស្ម័នភ័យចេញមកតាមនឹងដែរអញ្ចឹងនេះគឺគេមានជាសំណងសាំងសងដើម្បីគ្រប់គ្រងកន្លែងទីកន្លែងចាក់សំណល់ហ្នឹងចានេះអញ្ចឹងគេត្រូវសង់កន្លែងទីលានចាក់សំណងហ្នឹងគេត្រូវមុននឹងចាក់គេត្រូវសង់ជារោងចាក់វាសិនបើគេត្រូវជីក តាមបច្ចេកទេសដោយមានដាក់ក្រោបគ្រួសខ្សាច់បង្ហប់នៅកន្លែងហ្នឹងណាហើយមានការដាក់អីគេជីកឥន្ទងនេះជីកគេជីកបំពងដើម្បីស្រង់មេតានចេញទៅក្រៅមានការជីកបំពងសម្រាប់ឲ្យលេចធ្លាយនៅស្ម័នមេតានបង្ហើទៅហើយមានកន្លែងអីគេនេះកន្លែងបំពងមួយទៀតនេះគឺសម្រាប់បំពងមេតាននៅក្នុងដីហ្នឹងគេបូមវាចេញទៅហើយមួយទៀតកន្លែងនេះគឺគេប្រកគេ កល right ៃនេះវិញគឺគេមានការជីកតាមបច្ចេកទេសដោយបង្ហាប់ដីមានគ្រោះមានខ្សាជមានអីចឹងណាចាននេះឲ្យហាប់ណែនដើម្បីកុំឲ្យទឹកនឹងលេចធ្លាយចុះទៅក្រោមទឹកដែលអឺជ្រាបចេញពីសំណល់ពីអីហ្នឹងវាលេចធ្លាយចុះទៅអញ្ចឹងគេសង់ជាឥណ្ឌងទឹកនេះនេះឥណ្ឌងដើម្បីគេសង់ជាកលៃឥណ្ឌងសង្កេតតាមด้านទឹកនឹងនេះហើយកលៃនេះគេមានកលៃស្តុកអីនេះនេះកលៃនេះមានន័យថាគឺជាអាងស្តុកទឹកលេចចេញណាគេស្តុកកលៃហ្នឹង ចាហើយលីគឺបំពងដែរបំភាញមេត្តាចេញទៅចានេះបំពងបោមេត្តាឧស្ម័នមេត្តាក្នុងនឹងអញ្ចឹងកន្លែងនេះគឺបើសិនយើងសាងសង់បានល្អយើងដឹងថាឧស្ម័នមេត្តាវាអាចឯគេជួយក្នុងដូចជាមេរៀនយើងមុននោះនិយាយអំពីជីវៈឧស្ម័ននោះមេត្តានឹងក៏អាចប្រើក្នុងការដំបាយចំអនអាហារដែរណាអញ្ចឹងយើងអាចព្រមប្រយោជន៍ពីវាទៀតឃើញណាចាហ្នឹងគឺឲ្យគេមានម៉ាស៊ីនភ្លើងអាគីម៉ាស៊ីនភ្លើងគេមានអាគីម៉ាស៊ីនបូមអីគេសាងសង់ មានលក្ខណៈមកតាមបច្ចេកទេសស្តង់ដាររបស់គេណាចា៎អញ្ចឹងយើងមកមើលរូបភាពមួយទៀតឱ្យខ្ញុំបង្ហាញធៀបគ្នារវាងសម័យអឺយើងនេះយើងប្រើប្រាស់នៅដូចនៅយើងអីចឹងយើងប្រើប្រាស់ហ្នឹងប៉ន្តែថាបែបយើងនិយាយថាបែបបុរាណហ្នឹងណាកលែងសំណរដល់អនាម័យបែបបុរាណជាមួយនឹងគេទំនើបនេះអញ្ចឹងបែបបុរាណគឺអត់មានការអីគេនេះអត់មានការជីកប្រព័ន្ធធ្វើបង្ហាត់ដីឬក៏សង់ឥន្ទងអីត្រឹមត្រូវទេណានេះ គឺយើងយកទីលានហ្នឹងមកយើងចាក់តែម្ដងហើយបើត្រូវកប់យើងកប់នៅក្នុងដីហ្នឹងតែម្ដងណាបង្ហប់នៅក្នុងដីហ្នឹងកប់នៅកន្លែងហ្នឹងអញ្ចឹងវាអាចធ្វើឲ្យមានទឹកនេះនេះលិចជ្រាបចូលទៅបំពួលទឹកក្នុងដីណាសំណល់ស្អុយយីហ្នឹងចាតែដូចនឹមប្រាប់មិនអញ្ចឹងនេះវាអាចឲ្យគេនេះជារូបដែងសេរៀងនឹងរូបមិនញុំបង្ហាញយើងទេគឺការអឺបានន័យថាអឺការកលែងចាក់សំណល់ហ្នឹងបែបទម្លើបគឺមានការសាងសង់បង្ហប់ឬក៏អីត្រឹមៗណា មានការគ្រប់វិនិតអេត្រឹមត្រូវចា៎អញ្ចឹងកាលនេះខ្ញុំគ្រាមមាននោបបង្ខំអញ្ចឹងទេចា៎អញ្ចឹងតាយើងត្រូវធ្វើຫມិច្ចដោយសារយើងឃើញមាញ់ហើយឯការគ្រប់គ្រងមកគេការគ្រប់គ្រងសំណងរឹងមាញ់គឺមានវិធី4ធំធំហ្នឹងប៉ុន្តែសួរថាប្រជាជនវិញចូលរួមជួយកជួយអឺស្ទង4មាញ់កើតអត់ជួយធ្វើដូចស្ទង4មាញ់កើតអត់អញ្ចឹងយើងធ្វើអត់បានទាំងអស់ទេប៉ុន្តែយើងអាចជួយកាត់បន្ថយបានណាអញ្ចឹងចំណុចនេះគឺយើងមានវិធីនការបានន័យថា ការកាត់បន្ថយសំណល់ហ្នឹងតើយើងជួយកាត់បន្ថយយ៉ាងម៉េចក្នុងនាមជាប្រជាពលរដ្ឋចា៎អញ្ចឹងក្នុងនោះដែរយើងគួរជួយកាត់បន្ថយសំណល់រឹងដែរគឺតាមន័យអីចា៎នេះកុំប្រោប្រាសថង প্লা ស្ទិកចា៎នៅពេលទៅផ្សារបានន័យថាកុំកាត់បន្ថយជួយកាត់បន្ថយការប្រោប្រាសថង প্লা ស្ទិកនឹងប្រសិនបើយើងទៅផ្សារយើងគួរតែមានកន្ត្រកឬក៏មានថងយួរដៃរបស់យើងចា៎ទៅថងយើងអាចជាថងកណាត់ថងអីដើម្បីយកទៅដាក់ បន្លែផ្លែឈើដែលយើងទិញពីផ្សារហ្នឹងមកវិញណាចានេះមួយទៀតកាត់បន្ថយប្រើប្រាស់សំណក់ដបជួរស្នោឬកៅកាហ្វេចាយើងអាចជួយទិញជាដបមួយមកឬក៏ជាដបដៃមួយហ្នឹងមកកំប៉ុងដៃហ្នឹងយើងទៅទិញកាហ្វេឬទិញអីយើងឲ្យគេដាក់ហ្នឹងឲ្យយើងវិញណាចាអញ្ចឹងយើងជួយកាត់បន្ថយនេះប្រើប្រាស់កៅជួររបស់គេឲ្យមកហ្នឹងដែរអញ្ចឹងយើងចូលរួមដៃយើងទិញមួយយើងប្រើហើយយើងអាចលាងវិញបានណាលាងសម្អាតវិញបាននេះ មួយទៀតគឺជួយញែកសំរាមបាននេះឋាននៅតាមទីកន្លែងសាធារណៈខ្លះគឺគេមានកន្លែងធុងសំណល់សម្រាប់ញាយឲ្យយើងអញ្ចឹងយើងបោះឲ្យត្រូវតាមប្រភេទនៃសំណល់ហ្នឹងមួយទៀតយើងជួយថែសអាយនៅតាមផ្ទះរៀងៗខ្លួនយើងគួរតែញែកសំរាមដែរយើងគួរតែញែកវត្ថុដើម្បីឲ្យសរៀងទៅនឹងដូចជានៅតាមកន្លែងធុងសំណល់គេដាក់ដែរអញ្ចឹងយើងគួរដាក់ថងមួយដើម្បីដាក់ជាពួកដោពួកអីគេកៅលោហៈអីក៏ដាក់អ៊ីចឹងទៅ មួយទៀតយើងដាក់ជាពពួកសំណល់សេរីរៀងហ្នឹងទៅណាយើងជួយញែកឲ្យហើយអញ្ចឹងនៅពេលដែលរ៉ានសំណាមគាត់មកយកគឺគាត់អាចស្មានន័យថាគាត់អាចយកតាមគាត់ងាយស្រួលក្នុងការគ្រប់គ្រងសំណល់ទាំងអស់ហ្នឹងចាតែតាមប្រភេទដែរណាចានេះនៅធ្វើជាងពពផ្ទះបាយហ្នឹងមួយទៀតជំរុញឲ្យមានការប្រើប្រាស់ឡើងវិញចាដូចជាកែវខ្លះដបខ្លះអីដែលយើងអាចលាងមកប្រើវិញបានយើងលាងប្រើទៅណានេះមួយទៀតកំដុតសំរាមអីគេតាម អឺនៅតាមផ្្លៅឬក្បាយផ្ទៀះមកនេះហៅអំពុលបរិស្ថានឬផ្សាយណោះឲ្យយើងខុសសុខភាពនឹងណាចានេះហើយមួយទៀតទុកដាក់សម្រាមឲ្យត្រឹមត្រូវនឹងតាមប្រភេទដូចខ្ញុំបញ្យល់មកអញ្ចឹងងាយស្រួលក្នុងការប្រមូលណាចាអញ្ចឹងអឺខ្លឹមសារខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងចំណុចទេណាចាអញ្ចឹងតាប្អូនតើតួបានអ្វីខ្លះដែរក្នុងមកវីដេអូរយៈពេលមិញហ្នឹងណាចា ចឹងឥឡូវប្អូនសាករំលឹកនៅអ្វីដែលអ្នកគ្រូបានបញ្ចូលឡើងវិញហើយតែធ្វើការឆ្លោយខ្លួនឯងណាអ្នកគ្រូテសទៅលើសំណួរមួយចំនួនអូសាកលបងសឹងជោគមេរៀននេះឡើងវិញមួយម៉ោងមួយវីដេអូនេះឡើងវិញណាអូសាកឆ្លោយមើលតើប្រតិកម្មតើបច្ចេកទេសក្នុងការគ្រប់គ្រងសំណររឿងមិញមានអ្វីខ្លះចា៎រំលឹកនៅអ្វីដែលខ្ញុំបានបញ្ចូលយើងមិញមានអីខ្លះបច្ចេកទេសគេហ្នឹងចា៎បច្ចេកទេសក្នុងការគ្រប់គ្រងសំណររឿងមានចំនួនប៉ុន្មាន បុរណណាសំខាន់ខានទី1គឺកន្លែងចាក់សំណល់កន្លែងកំពស់ជឿអាចថាធ្វើជាកំពស់កម្មការដុតសំណល់ការកាយច្នៃឡើងវិញចាវិអាចមាននៅក្នុងនឹងកាយច្នៃវិវិតតងនឹងពាក2ទៀតគឺកាត់បន្ថយសំណល់រឹងនឹងការប្រាស់ប្រាស់ឡើងវិញជាមួយគ្នាណាចាច្នៃឡើងវិញហើយយើងយកទៅប្រាស់ប្រាស់វាឡើងវិញនឹងចាសំណួរមួយទៀតតោះតើប្រជាជនគ្រប់រូបអាចចូលរួងចំណាយកាត់បន្ថយសំណល់រឹងដោយវិធីណាខ្លះចា មិនតំថ <that> ្ម <that> ីថ្ម hey. ីចុងក្រោយគេណាស់ឲ្យខ្ញុំបញ្ចូលបងប្អូនមិញសាក់លបងឆ្លើយមើលថតទី1យើងធ្វើមិនចាគឺកាត់បន្ថយបែរនេះឲ្យកំប្រើប្រាស់ថងផ្លាស្ទិកចាផ្លាស្ទិកពេលទៅផ្សារគួរមានអីគេប្រើប្រាស់កន្ត្រត់ឬក៏ថងក្រណាត់ណាដែលចំណុះវិញបានមួយទៀតគឺកាត់បន្ថយដបជ័រឬក៏ស្នោកែកាហ្វេហ្នឹងដោយប្រើប្រាស់អីគេកាវឬប្រអប់ដែលអាចដាក់ប្រើវិញម្ដងទៀតលាងសម្អាតហើយប្រើវិញបានណា ចាមួយទៀតយើងគួរញែកសម្រាប់នៅបីកាយឆ្នៃបានន័យថាសម្រាប់ណាស់នៅយកកាយឆ្នៃឡើងវិញស្នាមណាស់ដើម្បីយើងធ្វើជាជីកំប៉ុសបានចានេះមួយទៀតជំរុញឲ្យការប្រើប្រាស់ឡើងវិញជដូចតែមាញ់នឹងដែរទេណាចាប្រើប្រាស់ម្ដងទៀតអឺមួយទៀតកំដប់សម្រាប់នៅតាមផ្លូវឬក្បែរផ្ទះវានំឲ្យពលបរិថាឬក៏ខុសសុខភាពមនុស្ស អឺជាចុងក្រោយគឺបានន័យថាគួរតែវិជ្ជាយើងទាំងអស់គ្នាចូលរួមញែកសម្រាប់ដាក់ទៅតាមប្រភេទនៃសំរាមចាមានថង2ឬ3អីទៅចាដូចខ្ញុំបរៀនវីដេអូមុនអញ្ចឹងគឺមានធុងដល់ទៅ3អីចឹងណាដាក់សំណល់បែបអីគេបែបអឺដបលោហៈឬអីចឹងទៅនឹងដាក់វាមួយដុំបន្ទាប់មកឡានមានសាធិគីមីដាក់វាមួយដុំមណាបលាយនឹងដាក់មួយដុំអីចឹងទៅចានេះអញ្ចឹងការរំលឹកមេរៀនខ្ញុំមានតែប៉ុណ្្នឹងទេណាចាដែលយើងរៀនហ្នឹងគឺសំខាន់មានប៉ុណ្្នឹង ចឹងសូមបងប្អូនយកសំណួរមួយទៅខាត់ធ្វើទៅឆ្លើយជាបន្ថែមទៀតណាចាគឺតើកំណែឆ្នៃជាថ្មីនឹងអសំណល់រឿងផ្ដាល់ផលប្រយោជន៍អីខ្លះចាដល់ផលប្រយោជន៍មកខ្លះតាមួយសំណួរទេចាចាចឹងដោយពេលពលាយើងមានកំណត់ណាការបង្រៀនរបស់អ្នកគ្រូក៏បានដល់ទីបញ្ចប់ហើយដែរចឹងអ្នកគ្រូក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមស្តាប់អ្នកគ្រូចាដល់យកជិតទុកដាក់ ហើយអ្នកគ្រូក៏សូមជូនពរឲ្យបងប្អូនរបស់អ្នកគ្នាទទួលបាននូវសុខភាពល្អទាំងអស់គ្នាចា៎